ត្រូវខ្មាំងចាំធ្វើមហាទិរុណកម្មសារមន្ទីរវាលពិឃាតជើងឯកទីតាំងប្រវត្តិសាស្ត្រទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិសារមន្ទីរវាលពិឃាតជើងឯកគឺជាមជ្ឈមណ្ឌលប្រល័យពូជសាសន៍ជើងឯកដែលមានទីតាំងនៅចម្ងាយប្រមាណ15គីឡូម៉ែត្រនាពេជ្រនីរដីនៃរាជធានីភ្នំពេញស្ថិតនៅក្នុងភូមិរលួសសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញដែលជាទីតាំងប្រវត្តិសាស្ត្រមួយទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យចង់ទៅទស្សនាផ្ទាល់នៅកន្លែងវាលពិឃាតមនុស្សយ៉ាងសាហាវឃោឃៅព្រៃផ្សៃក្នុងរបបប្រល័យពូជសាសន៍ពលពតតាមឯកសារបានឲ្យដឹងថានៅក្នុងកម្ពុជាប្រជាធិបតេយ្យដែលជារបបខ្មែរក្រហមវាលពិឃាតនេះជាកន្លែងទទួលសម្រាប់មនុស្សដែលត្រូវបញ្ជូនមកពីគុកទួលស្លែងឬក៏មន្ទីរស-21ហើយក៏ជាកន្លែងសម្រាប់ផែនការសម្រាប់មនុស្សដែលពួកខ្មែរក្រហមបានចោទប្រកាន់ថាជាខ្មាំងប្រឆាំងនឹងអង្គការតាមប្រភពពីប្រជាពលរដ្ឋនៅតំបន់ជើងឯកដែលមានសំណាងរស់រៀនមានជីវិតដូចផុតពីការកាប់សម្លាប់ក្នុងរបបខ្មែរក្រហមហើយបានវិលមកស្រុកកំណើតវិញបានឲ្យដឹងថាតំបន់ដីទួលក្នុងភូមិរលួសឈ្មោះបឹងជើងឯកដែលជាអតីតកន្លែងបញ្ចុះសពជនជាតិចិននិងមួយភាគជាចំការមានរបស់អ្នកភូមិទំហំប្រមាណជាង2ហិកតានោះត្រូវពួកខ្មែរក្រហមហ៊ុំព័ទ្ធដោយរបងសង្កសីនិងបន្លាលួសផុតក្បាលជាកន្លែងសម្រាប់វិឃាតមនុស្សជាអ្នកទោសយកមកពីគុកទួលស្លែងដែលគ្រប់គ្រងដោយមេគុកទួលស្លែងឈ្មោះកាំងកិច្ចយាវហើយដូចដោយមិនអោយអ្នកណាម្នាក់ទៅជិតឡើយទីវិឃាតមនុស្សនេះស្ថិតនៅជាអាកំបាំងតាំងពីឆ្នាំ1975រហូតដល់ឆ្នាំ1979ប៉ុន្តែជាញឹកញាប់តែងតែឮបទចម្រៀងបដិវត្តចាក់តាមមីក្រូចេញពីកន្លែងវិឃាតមនុស្សនោះដើម្បីបន្លំកុំអោយគេលឺសូរសំឡេងស្រែកធ្ងោឈឺចាប់របស់អ្នកទោសដែលគេធ្វើទារុណកម្មនិងវាយសម្លាប់ក្នុងបរិវេណនោះនៅក្រោយថ្ងៃរំដោះ7មករាទើបដឹងថានៅក្នុងបរិវេណខាងលើនេះជាកន្លែងវាលពិឃាតមនុស្សហើយនៅពេលដែលកាយសាក់សពចេញពីរណ្ដៅឃើញមានដំបងគល់ឫស្សីបំពង់ទីបដំបងចោបស្នាមឈាមប្រឡាក់ដំបងចោបដំបងហើយរណ្ដៅកប់សាក់សពខ្លះស្លុតខ្លះពុលឡើងរណ្ដៅខ្លះមិនទាន់កប់សពសាក់សពខ្លះត្រូវរុំមុខចងស្លាបសេកតៃស្អុយពាសពេញរណ្ដៅហើយនៅក្នុងបរិវេណនេះមានគុកមួយផងដែរជនរងគ្រោះស្លាប់នៅទីនោះគឺភាគច្រើនជាអ្នកចេះដឹងហើយការធ្វើឃាតនេះច្រើនឆក់ខ្សែភ្លើងថ្នាំពុលវាយនឹងដបងចោបគល់ឫស្សីតាមឯកសារបានឲ្យដឹងថាជនរងគ្រោះដែលត្រូវបានយកមកសម្លាប់នៅជើងឯកមានចំនួនប្រមាណជិត20,000នាក់ឯកសាររបស់មជ្ឈមណ្ឌលប្រល័យពូជសាសន៍ជើងឯកបានពិពណ៌នាថាការសម្លាប់រង្គាលមនុស្សក្នុងរបបខ្មែរក្រហមនេះគឺជាទីឋាននរកប្រចាំសតវត្សទី20ឯកសារដដែលបង្ហាញថាពីឆ្នាំ1976ដល់ឆ្នាំ1978មានកសិករត្រីទីហ៊ានបញ្ញវន្តអង្គទូតជនបរទេសកុមារនិងស្ត្រីប្រមាណជិត20,000នាក់ត្រូវបានខ្មែរក្រហមសម្លាប់នៅក្នុងតំបន់ជើងឯកនេះតំបន់ជើងឯកនេះត្រូវបានរកឃើញរណ្ដៅសាក់សពរួមមានប្រមាណ129រណ្ដៅដែលត្រូវជីកកាយតាមមាត់ស្រះស្ថិតមាត់បឹងជើងឯកនៅឆ្នាំ1980ប៉ុន្តែកាលនោះគោះកកាយបានត្រឹមតែ86រណ្ដៅប៉ុណ្ណោះដែលមានសាក់សពចំនួនប្រមាណ8985នាក់ក្នុងនោះតែឃើញមានរណ្ដៅកប់សាក់សពរួមធំមួយដែលមានចំនួន450នាក់ក្រៅពីនេះមានរណ្ដៅសាក់សពសម្រាប់ស្ត្រីនិងកុមារចំនួន100នាក់ស្ថិតនៅជួបនឹងដើមអំពិលបារាំងឬដើមចន្ទគិរីប៉ែកខាងក្រោយ
យជាមណ្ឌលពិឃាតមនុស្សបឹងជើងឯកដែលសាក់សពក្មេងៗនឹងនោះត្រូវពិឃាតសម្លាប់ដោយបោកនឹងគល់ឈើរណ្ដៅសាក់សពមួយទៀតមានចំនួន166នាក់ដែលសាក់សពទាំងនោះសុទ្ធតែពុំមានក្បាលនៅក្នុងកំឡុងសតវត្សឆ្នាំ1980នៅពេលដែលអ្នកហ៊ូមវិលមកវិញបានទៅមើលកន្លែងឃាតនោះឃើញមានទិដ្ឋភាពងាត់ជ្រងំមានក្លិនអាសោចឆ្អាបដោយក្លិនឈាមនៅទីនោះឃើញមានគុកងងឹតមួយសង់ពីឈើប្រក់សង្កសីមានពីរជាន់សម្រាប់ឃុំអ្នកទោសដែលយកមកពីគុកអ៊ូស្លេងមុនពីជាឃាតសម្លាប់ចោលក្រៅពីនេះមានរោងសារធាតុពុលសម្រាប់ចប់ជីវិតចុងក្រោយរបស់អ្នកទោសនិងសម្រាប់ស្រោចទៅលើសាកសពកុំអោយសាយក្លិនស្អុយចេញទៅក្រៅនៅក្នុងឆ្នាំ1989ជើងឯកបានប្រែក្លាយជាជាមណ្ឌលជាតិសម្រាប់ថេរេសាទុកជាភ័ស្តុតាងនៃអំពើកັບសម្លាប់មនុស្សរីផ្សៃនិងអមនុស្សធម៌របស់ខ្មែរសារមន្ទីរប្រវត្តិសាស្ត្រលលាក្បាលប្រមាណ5000ដែលត្រូវបានតម្កល់នៅស្ទូកកម្ពស់ប្រហែល30ម៉ែត្រទទឹងប្រហែល20ម៉ែត្រឬបានចាក់កំដរដោយបទភ្លេងខ្មែរយ៉ាងស្រងេះស្រងោចជាប្រចាំអ្នកទេសចរជាតិនិងអន្តរជាតិដែលទៅបានទៅដល់ទីនោះតែងមានការនឹកសង្វេគដល់ជនរងគ្រោះត្រូវបានពួកខ្មែរក្រហមធ្វើទារុណកម្មសម្លាប់យ៉ាងសាហាវឃោឃៅព្រៃផ្សៃគួរបញ្ជាក់ដែរថានៅក្នុងបរិវេណសារមន្ទីរជាតិវាលពិឃាតជើងឯកនោះក៏មានសាលពួរមួយដាក់តាំងរូបថតមេគុកទួលស្លែងពេជ្រអ៊ីវក្នុងសម្លៀកបំពាក់ពួកខ្មែរក្រហមឧបករណ៍ធ្វើទារុណកម្មសម្លាប់មនុស្សនិងសាលភាពយន្តសម្រាប់ចាក់ភាពយន្តឯកសារស្ដីអំពីរបបវាលពិឃាតពុជាប្រជាធិបតេយ្យខ្មែរក្រហមជូនភ្ញៀវទស្សនាជាតិនិងអន្តរជាតិក្នុងការកំសាន្តនៅពេលមកទេសចរ